អ្នកស្នងរុកលោកតាសេនាប្រមុខអ្នកខ្មៅបបួលលោកគ្រូមហាជ័យសាក់ល្បងមុនវិជ្ជាការទីភំពេញកាន់តែកាច់ហើយនៅពេលនេះប៉ះគ្នាហើយអ្នកស្នងលោកតាសេនាប្រមុខអ្នកខ្មៅបានចេញមុខបបួលលោកគ្រូមហាជ័យសាក់ល្បងមុនវិជ្ជាការដើម្បីបញ្ជាក់ពីភាពបរិសុទ្ធនៃជំនឿសាសនាជាជាក់ថាប្រិមត្តជាច្រើនច្បាស់ជាបានស្គាល់ហើយលោកគ្រូមហាជ័យដែលមានឈ្មោះប៉ាត់ថាឆេងមៃគុណបានរៀបចំពិធីរំលឹកគុណទៅដល់ស្ដេចនាគនៅកណ្ដាលទន្លេចតុមុខដើម្បីសុំសេចក្តីសុខសប្បាយនេះបើយោងតាមការរៀបរាប់របស់លោកអឹមជីវ៉ានៅព្រឹកថ្ងៃទី10ខែមីនាឆ្នាំ2022នេះការធ្វើពិធីរបស់លោកគ្រូមហាជ័យបានធ្វើឲ្យអ្នកលេខបណ្ដាញសង្គមនៅក្នុងប្រទេសកម្ពុជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីលោកគ្រូរូបនេះបានបង្ហាញពីសកម្មភាពធ្វើពិធីបួងសួងដល់ស្ដេចនាគរាជហើយនៅពេលនោះក៏មានបារមីព្រះមហានាគចូលសណ្ឋិតធ្វើឲ្យគ្រូមហាជ័យចូលរូបរេរាំល្វត់ល្វន់ហើយថែមទាំងមានការថតវីដេអូផ្សព្វផ្សាយទៅពេញបណ្ដាញសង្គម Facebook ថែមទៀតផងចាប់តែនៅវេលាម៉ោង 6:55 នាទីល្ងាចថ្ងៃប្រហោះនេះមានគណនី Facebook ឈ្មោះថា Peking បានបង្ហោះសារថាខ្ញុំនាមខ្ញុំជាអង្គព្រះស្នងលោកតាសេនាប្រមុខអ្នកខ្មៅដោយការគោរពខ្ញុំសូមគោរពអញ្ជើញលោកគ្រូមហាជ័យសាក់ល្បងមុនវិជ្ជាការដោយល្បីលោកគ្រូពុជពងនាគអញ្ចឹងខ្ញុំដាក់អង្គព្រះស្នងយើងមកសម្ដែងរិទ្ធដូចជាលែងតែក្តៅកាត់អណ្ដាតចាក់បំពង់កចាក់មាត់ដល់លើភ្លើងដោយការគោរពសូមលោកគ្រូដើម្បីបញ្ជាក់ពីភេទបរិសុទ្ធនៃបារមីលោកគ្រូហ៊ិនទេដោយក្តីគោរពពីខ្ញុំសូមអញ្ជើញដោយសេរីថ្ងៃណាក៏បានដើម្បីបញ្ជាក់ពីភេទបរិសុទ្ធអ្នកជំនឿកំឲ្យបងប្អូនមានការសង្ស័យពីខ្ញុំអ្នកស្នងរូបលោកតាសេនាប្រមុខអ្នកខ្មៅកាលពីពេលកន្លងទៅថ្មីៗនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយលោកគ្រូមហាជ័យបន្តពីចាញ់មកអាងថាខ្លួនមានឫទ្ធិបារមីពូកែសម្ដែងអាចសុំទឹកភ្លៀងធ្លាក់មកយ៉ាងត្រជាក់ត្រជុំនិងព្រមជាមួយផ្គររន្ទះគណៈចំពេលរដូវកក់ខែក៏អាចមើលឃើញនាគទេវតាទៀតផងដោយមិនខ្វល់ពីមហាជនរិទ្ធិគុណសោកចំអត់នោះឡើយអ្នកណាជឿក៏ជឿអ្នកណាមិនជឿក៏មិនជឿទៅបាទប្រិមិត្តនេះគេតាក់ទងនឹងលោកគ្រូមហាជ័យបាទក្រោយពេលមានការសម្ដែងឫទ្ធិបាននេះចូលអីចុះឡើងឥឡូវនេះត្រូវបានលោកគ្រូយុទ្ធសិលសេនាប្រមុខអ្នកខ្មៅម្នាក់បបួលលោកគ្រូនឹងតាហេតុបាទសាក់លបងទេតែលោកគ្រូមហាជ័យនឹងអួតក្តែងក្តែងថាមានយុទ្ធសិលអ្នកចូលបាទនេះចង់ឲ្យសម្ដែងបាទចាក់អណ្ដាតចាក់មាត់ចាក់បំពង់កដល់លើភ្លើងលេងតែក្តៅអីចឹងដែរបាទតើហេតុណាទេអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីមួយនេះ